សម្គាល់បន្តិចដើម្បីឲ្យបងប្អូនយកទៅឆ្លោះបញ្ចាំងអំពីពិធីសាសនារាល់ថ្ងៃគេចេះតែនិយាយថាអ្នកយើងធ្វើបុណ្យចេះដើម្បីបញ្ជូនកុសលទៅដល់អ្នកស្លាប់បងប្អូនពិចារណាពាក្យនឹងបន្តិចមើលក្នុងលោកនេះណាបងប្អូនអត់មានអ្នកងាប់ទេណាអត់មានអ្នកងាប់ទេណាស្លាប់លៀមកើតលៀមណាចុតតេបដិសន្ធិចុតតេបដិសន្ធិអត់មានអ្នកងាប់ទេណាម៉េចក៏បងប្អូនខ្លះគាត់និយាយថាធ្វើបុណ្យបញ្ជូនកុសលទៅដល់អ្នកស្លាប់អត់មានអ្នកស្លាប់ទេណាពីចុតតេទៅបដិសន្ធិអត់បាន1វិនាទីណាលឿនជាង1វិនាទីទៀតប្រហែល1វិនាទីចែកនឹងរាប់លៀនដងចុតតេបដិសន្ធិលៀមហ្មងបដិសន្ធិប្រែមកថាកើតហើយចុះយើងចេះតែបញ្ជូនកុសលទៅអ្នកងាប់បញ្ជូនទៅណាបងប្អូនអត់មានសត្វណាងាប់ទេសត្វសត្វរស់ទាំងអស់ហ្មងហើយបើសត្វរស់ហើយបពុតលោកសំដែងថាមនុស្សនឹងឯងល្អជាងគេនោះហើយបើមនុស្សល្អជាងគេមិនដឹងខ្លួនឯងមកពីណាផងនេះហើយចុះអាសត្វងាប់ទៅនោះដែលយើងឧទ្ទិសសត្វឧទ្ទិសចំឈ្មោះបានមកទទួលយកបានមិនក៏វាដឹងថាវាមកពីណាអាមនុស្សល្អជាងគេផងនេះมันตักตั้งตะคลวนมาពីណាផងនឹងមួយទៅដល់ពេលទី2បងប្អូនស្គាល់បដិសន្ធិអត់បដិសន្ធិមានន័យថាបច្ច្រំចុះដើម្បីកកើតជីវិតឡើងបច្ច្រំចុះបងប្អូនមើលសំបីតាភពព្រះអង្គាភពព្រះច័ន្ទដែលជាផែនដីចាស់ចាស់ជីវិតអត់អាចបច្ច្រំចុះដើម្បីកកើតបានផងវាខ្វះលក្ខខណ្ឌណាបងប្អូនវាខ្វះដីទៅវាខ្វះទឹកទៅវាខ្វះភ្លើងវាខ្វះធាតុណាមួយណាបងប្អូនវាអត់ត្រឹមត្រូវវាអត់គ្រប់គ្រាន់តាមលក្ខខណ្ឌធម្មជាតិទៅវាអត់បច្ច្រំគ្នាចុះចូលគ្នាទៅធ្វើប្រតិកម្មគីមីឡើងកកើតជាជីវិតទៅវាអត់កកើតបានពីព្រោះបដិសន្ធិប្រែមកថាវាច្បល់គ្នាប្រតិកម្មគីមីរួចកកើតជាជីវិតឡើងមិនមានសបកហើយព្រលឹងហោះចូលភ្លុកមិនចឹងទេមិនមានផ្ទះហើយដល់ពេលព្រលឹងដូចមនុស្សនៅក្នុងផ្ទះដល់ពេលងាប់ទៅមនុស្សនឹងដូចជាចាកចេញពីផ្ទះហ្នឹងទៅរកផ្ទះថ្មីបើយល់ក្នុងសភៅខ្លះគេបើយល់អញ្ចឹងមែនអញ្ចឹងទេបងប្អូនវាបច្ចុះជ្រុំគ្នាដើម្បីកកើតបងប្អូនលាយស៊ីម៉ងបងប្អូនលាយអីមុនសាច់ស៊ីម៉ងថ្មបងប្អូនលាយមួយថ្ងៃលាយតងងាប់ក៏វាមិនខំគ្នាដែរដល់ពេលទឹកទៅដល់បងប្អូនទឹកទៅដល់មិនមែនអាស៊ីម៉ងអាថ្មអាខ្សាច់នឹងវាធ្វើដូចជាទៀះរួចហើយទឹកចូលទៅនៅឯមែនចឹងឯទឹកវាទៅធ្វើប្រតិកម្មវាទៅធ្វើប្រតិកម្មគីមីជាមួយគេជាមួយឯងដើម្បីកកើតជីវិតឡើងបដិសន្ធិឡើងបច្ចុះជ្រុំគ្នាឡើងដើម្បីកកើតជាជីវិតឡើងចុតតេបដិសន្ធិនេះអាចុតតេបដិសន្ធិដោយតកូវបាក់ខ្នងព្រះសម្មាសម្ពុទ្ធលោកសំដែងអាក្លាសន្លប់រាប់ម៉ោងឯណាបងប្អូនទឹកតោងហើយណាបិទតកូវបាក់ខ្នងបើវាទៅតោងអាមុខហ่ะប៉ុន្តែវាមិនទាន់ផ្ដាច់អាក្រោយតែវាតោងហើយវាមិនទាន់ផ្ដាច់អាក្រោយវាតោងរាប់ម៉ោងក៏មិនទាន់បដិសន្ធិដែរដូចយើងចាក់ទឹកចេញពីដបអញ្ចឹងណាបងប្អូនដបមាត់ទូចណាឧបមាថាយើងចាក់ទៅលើស៊ីម៉ងតែយើងអត់ទាន់ចោះក្តឹកវាអត់មានខ្យល់ចូលវាអត់ទាន់ទៅវូឯណាវាទៅតោងមកឆ្អែតទៅណារាប់ម៉ោងឯណាអត់ទាន់បដិសន្ធិឯណាមានន័យថាអត់ទាន់ប្រតិកម្មគីមីឲ្យកកើតជីវិតថ្មីឯទាល់តែអាតកូវបាក់ខ្នងនេះវាហៅអាក្រោយពុកដូចយើងក្តិចក្តិចថងចឹងវូទៅហ្មងប្រតិកម្មគីមីកកើតជីវិតថ្មីភ្លាមហ្មងហើយត្រូវចងចាំថាតើវាកកើតកន្លែងណាបានវារស់កន្លែងក្នុងបានហើយតើកកើតក្នុងប្រគុណអាចទៅយកមកដាក់លើផ្កាឈូកទឹកងាប់ប៉ុណ្ណឹងតើកកើតក្នុងប្រគុណអាចរស់ក្នុងប្រគុណអាចចង់ទៅកើតឯណាទៀតអត់ទេ
ស៊ីអាចឆ្ងាញ់ណាស់កកើតជាមន់រស់ជាមន់កកើតជាទារស់ជាទាអត់មានសត្វណាតើមនុស្សចង់ទៅកកើតស្អីទៀតទៅសំបីតែមនុស្សហ្នឹងពេលដែលងាប់ទៅហ្នឹងដាក់កបិតដាក់បថៅដាក់ចានដាក់ឆ្នាំងដាក់ខោអាវដាក់លុយទុកចាយឃើញវាជាប់នឹងអាហ្នឹងឯងដល់ពេលវាកើតជាទានោះជាប់ចលែននេះនោះទេបងប្អូនប្រចាំណាមើលអាសត្វណាក៏វាជាប់នឹងអារបស់វានឹងដែរហើយចុះបើជីវិតសត្វតបដិសន្ធិមានន័យថាប្រតិកម្មគីមីរួចហើយបានកកើតឡើងបងប្អូនទៅភ័យអីកើតកន្លែងណាក៏វារស់កន្លែងហ្នឹងបានទៅកើតក្រមតកបងប្អូនអូយតិចងាប់ហើយនឹងយកចិត្តបងប្អូនទៅថ្លឹងហ្នឹងសត្វក្រមតកហ្នឹងវារស់តាមក្រមតកទៅយកមកដាក់លើតកងាប់ចុះតែបដិសន្ធិអញ្ចឹងធ្វើបន់បញ្ជូនកសលទៅអ្នកងាប់អាម៉េចបើសត្វទាំងអស់សរស់ហ្នឹងចុះតែបដិសន្ធិលឿនបំផុតលឿនជាង1វិនាទីទៅទៀតដូចតែពេលឥឡូវហ្នឹងពេលឥឡូវហ្នឹងយើងបានងាប់គ្រប់ពេលអាចាស់ងាប់ពេលវេលាមួយគណៈបានកន្លងទៅកូនកលាប់បានផ្លាស់ដូរអាមកផ្លាស់ដូរហ្នឹងគឺងាប់ហើយព្រោះតែផ្លាស់ដូរហ្នឹងបានចាស់ហើយពីដាច់ខ្យល់ទៅកើតហ្នឹងតែមួយគណៈទេចុះតែបដិសន្ធិហើយយើងធ្វើបន់បញ្ជូនកសលទៅអ្នកងាប់អត់មានអ្នកងាប់ទេសត្វអ្នករស់ទាំងអស់សាក់វល់វល់ក្នុងវត្តដាក់ចុះតែបដិសន្ធិចុះតែបដិសន្ធិមួយវិនាទីមិនទាន់ទៅពុចពុចពុចទាំងអស់អត់មានអាណាបញ្ជូនអាណាទៅដល់ណាបានទេកើតកន្លែងណារស់កន្លែងនោះបានប៉ុន្តែយាយយាយសពថ្ងៃត្រូវបានគេបញ្យល់ថាពេលដែលងាប់ទៅគឺគាត់នឹងឬព្រលឹងគាត់នឹងត្រូវបានគេយកទៅសួននៅឋាននរកថាយាយឯងធ្លាប់បានធ្វើអីខ្លះនេះគាត់ភ័យភ័យកន្លែងនោះភ័យកាច់ឆ្លោយមួយគេមិនរួចអាកន្លែងនោះហើយដែលលោកសង្ឃបោកចលុយអលីងកន្លែងនោះបងប្អូនប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាចុតតេបដិសន្ធិអត់មានរងចាំមួយវិនាទីទេតើបដិសន្ធិកន្លែងណាបានរស់កន្លែងនោះហើយបងប្អូនតកើរស់សុបាយនឹងតកើមន់រស់សុបាយនឹងមន់ឈប់ខ្លួននៅឈប់បើវាញចំគ្រប់គ្រប់គ្នាបងប្អូនទៅភ័យអីបពុទ្ធលោកថាបុណ្យនឹងបាបផ្កងឡើងដោយចេតនាអញ្ចឹងបានគេសួរថាតើខ្ញុំធ្វើអញ្ចេះជាអំពើបុណ្យខ្ញុំធ្វើអញ្ចោះជាអំពើបាបដែរឬទេខ្ញុំថាអត់ដឹងពីព្រោះរឿងនោះជារឿងនៅក្នុងមโนរបស់អ្នកបានអ្នកសំបីតែសម្លាប់គេក៏ដោយរូបភាពមើលឃើញដូចជាសម្លាប់អញ្ចឹងប៉ុន្តែក្នុងចិត្តរបស់អ្នកសង្គ្រោះទេដូចជាដុកទ័រមួយឃើញអ្នកជំងឺឈឺខ្លាំងពេកយំស្រែកយំស្រែកក៏ដឹងថាទុកកុំរស់ដែរចាក់ថ្នាំសម្លាប់ឲ្យគ្នាឆាប់ស្លាប់ទៅប៉ុន្តែដួងចិត្តសង្គ្រោះទេអានោះក៏បន់គេសួរថាអង្គើហ្នឹងជាអង្គើបាបថាខ្ញុំមិនដឹងទេខ្ញុំគ្រាន់តែប្រាប់ជាគំរូថាបើចេតនាចង់ធ្វើបាបគេអានឹងបាបហ្នឹងក៏ពុតលោកថាមโนពពាំងកម្មាធម្មារូបភាពខ្ញុំមើលមិនដឹងទេប៉ុន្តែអ្នកត្រូវសម្គាល់ដួងចិត្តនេះជាច្បាប់ធម្មជាតិមโนពពាំងកម្មាធម្មាអញ្ចឹងធ្វើបន់បែបសាសនាក៏ដូចគ្នាខ្ញុំទៅធ្វើកឋិនបានបន់អត់ខ្ញុំថាមិនដឹងប៉ុន្តែអ្នកត្រូវសម្គាល់ដោយខ្លួនឯងពីមโนតើអ្នកត្រូវធ្វើដើម្បីអីបើធ្វើដើម្បីខ្លួនឯងអត់មែនបន់ទេមែនបន់ទេហើយបើបងប្អូននៅតែរឹងតឹងទៅធ្វើអីនោះទៅធ្វើទៅបពុតលោកសម្ដែងថាតថាគតប្រោសតែសត្វដែលមានឧបនិស្ស័យបើយើងនិយាយប៉ុណ្ណឹងហើយស្ដាប់មិនបានអីនឹងឲ្យគាត់ទៅទៅធ្វើម៉េចសពថ្ងៃបងប្អូនដោយសារគាត់ល្ងឹតល្ងងពួកអាចារ្យថងយាមកើតប្រងព្រាតណាបងប្អូនខ្ញុំសំណោះណាបងប្អូនយាយយាយសពថ្ងៃបូជាតពួកអាចារ្យអស់ណាចៅសត់ណាបងប្អូនចៅសត់នៅក្នុងសាសនាមានតែពីរធឺទេបងប្អូនបងប្អូនណាបងប្អូនគួរបូជាមនុស្សប្រភេទនឹងអត់ប្រពុតលោកសម្ដែងថាបូជាបកុលដែលគួរបូជាជាមង្គលដដំតែបកុលណាជាបកុលគួរឲ្យបូជាអានឹងបងប្អូនគិតខ្លួនឯងបពុតលោកសំដែងថាបូជាបកុលដែលគួរបូជាប៉ុន្តែបកុលប្រភេទណាគួរឲ្យបូជាអានឹងគិតខ្លួនឯងអ្នកនៅក្នុងសាសនាមានតែពីរធឺគត់ទី1គេហៅមនុស្សខ្វាក់
នុស្សជឿថាអញ្ចឹងត្មងរួចហើយធ្វើនៅក្នុងសាសនាមានតែពីរពួកឯងទី1គឺមនុស្សខ្វាក់ជឿថាអញ្ចឹងហើយធ្វើតើបុគ្គលប្រភេទនឹងបងប្អូនគួរបូជាដល់ពេលមនុស្សទី2អត់ជឿទេបាត់បោកយកត្មងនៅក្នុងកិច្ចការសាសនាមានតែមនុស្សពីរធឺនឹងតើមនុស្សពីរធឺនឹងគួរឲ្យបងប្អូនបូជាទេអត់មានមនុស្សភ្លឺកាន់ចង្គៀងគួមភ្លឺចេះដើរមុខគេដឹកនាំកិច្ចការសាសនាទេពីព្រោះកិច្ចការសាសនានាំមុខដោយជំនឿតែជំនឿអត់ពន្លឺទេដល់ពេលអត់ពន្លឺមានភ្លើងគោមានណាកាន់បើជឿថាអញ្ចឹងបានទៅឥណ្ឌាហ្នឹងជឿប៉ិនវែងណាអាខ្លះអត់ជឿប៉ិនបោកមានតែពីរធឺហ្នឹងនៅក្នុងសាសនាបងប្អូនគួរបូជាទេខ្ញុំលោកដៃដាក់លុយមិនកើតមនុស្សពីរធឺហ្នឹងលោកដៃដាក់លុយមិនកើតបងប្អូនបពុតលោកសំដែងថាធ្វើបន់ប្រកបជាមួយនឹងបញ្ញាដល់ពេលយាយគាត់ថាទេតើយើងធ្វើរួចហើយបានបន់អាណាយកទៅធ្វើអីអានឹងរឿងបាបគេដឹងកពីណាប្រាប់គាត់អញ្ចឹងដឹងពីណាបច្ចាណាឃើញហើយមកប្រាប់គាត់អញ្ចឹងគាត់តះតបោជាមនុស្សអញ្ចឹងប្រៀបដូចគាត់យកទឹកយកជីទៅដាក់បលាយួនហើយគាត់រំពឹងថានឹងមានផលស្រូវដល់ពេលបលាយួនរិចជុំវិញផ្ទះគាត់ក៏ឆ្ងល់ថាហេតុអីបានសង្គមខ្មែរសម្បូរមនុស្សខូចម៉េចហើយជុំគាត់ដាក់ជីរាល់ថ្ងៃធ្វើបន់ប្រកបជាមួយនឹងបញ្ញាបើអត់បញ្ញាឲ្យអតិនវៈដំណើរនេះជាដំណើររលាយព្រះធម៌ដែលជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបានព្រះសម្មាសម្ពុទ្ធថាអំណះតទៅអត់វិតថាគាត់ទៅគេយកធម៌មកទេសនាដើម្បីអមិសអញ្ចឹងបានប្រពុតដាក់លក្ខណ្ឌប្រសំដើម្បីឲ្យពុទ្ធបរិស័ទនឹងគាត់យកទៅផ្ទៀងផ្ទាត់ឲ្យដឹងថាតើដំណើរនេះជាដំណើររបស់ព្រះសង្ឃពិតប្រាកដអត់ប្រពុតលោកប្រាប់ថាព្រះសង្ឃមិនត្រូវទេសនាដើម្បីអមិសទេដើម្បីលៀបសការៈទេអញ្ចឹងត្រូវមើលរូបភាពខាងក្រៅរបស់ព្រះសង្ឃដែលបងប្អូនងាយកត់សម្គាល់ទី1ត្រូវរស់នៅក្រោមដើមឈើរស់នៅក្រោមដើមឈើទី2ត្រូវប្រើសម្ពុតបាំងស្គូលសម្ពុតគេក្របខ្មោចបើសម្ពុតក្របខ្មោចពណ៌សយកមកជ្រលក់ឲ្យលឿងលឿងទៅរួចស្លៀកទៅយើងអ្នកអកលេសប្រាថ្នាតិចអញ្ចឹងស្លៀកអញ្ចឹងទៅទ្រព្យសម្បត្តិដែលត្រូវមានមានតបាតមួយហើយកំសៀវទឹកមួយគត់បិណ្ឌបាតមិនឲ្យຕົកស្អែកបងប្អូនយកលក្ខណ្ឌអញ្ចឹងទៅឆ្លោះមើលប្រសងឥឡូវមើលអ្នកទេសនាល្បីលុយផ្ញើសត្វតនីគាអាចោថងយាមពិតប្រកបណាបងប្អូនបពុតលោកសំដែងឲ្យច្បាស់លាស់ថាអ្នកណាទេដើម្បីអមីមិនមែនជាផ្លូវរបស់ព្រះសម្មាសម្ពុទ្ធទេធ្វើបិណ្ឌប្រកបជាមួយនឹងបញ្ញាសពថ្ងៃសឹងប្រើពាក្យថាទូទៅហ្មងបងប្អូនសត្វតបោជាពួកអាចោទាំងអស់ខ្ញុំបោជាមិនកើតទេបងប្អូនមនុស្សដែលធ្វើសេចក្តីល្អពិតប្រាកដណាបងប្អូនហ៊ានលះបង់ប្រយោជន៍ដល់ខ្លួនដើម្បីសេចក្តីសុខអ្នកដទៃបងប្អូនមើលព្រះសម្មាសម្ពុទ្ធមើលកាលនៅជាបរមពោធិសត្វសន្សំកុសលដើម្បីក្លាយជាព្រះសម្មាសម្ពុទ្ធក្នុងជីវិតជាតិណាក៏ដោយធ្វើស្ដេចគ្រប់ជាតិទាំងអស់មានន័យថាធ្វើនយោបាយគ្រប់ជាតិទាំងអស់សូម្បីតែកើតជាសត្វក៏មេសត្វដែរធ្វើសេចក្តីល្អដើម្បីរកប្រយោជន៍ឲ្យមនុស្សក្នុងក្រុមដែលព្រះអង្គគ្រប់គ្រងដោយចេតនាចង់ជួយសង្គ្រោះមនុស្សព្រះសម្មាសម្ពុទ្ធនឹងឲ្យប្រកែថ្លែងសរបាញ់អានេះបាញ់អានោះជាងគេដើម្បីអីថាដើម្បីសេចក្តីសុខរបស់អ្នកដទៃទីបំផុតបានទៅជាព្រះសម្មាសម្ពុទ្ធលះបង់ប្រយោជន៍តខ្លួនដើម្បីប្រយោជន៍អ្នកដទៃសពថ្ងៃយាយគាត់ទៅធ្វើក្នុងចេតនាដើម្បីប្រយោជន៍ខ្លួនឯងមនោពពាំងកមាធម្មាអញ្ចឹងបានខ្ញុំថាយាយអស់ហ្នឹងបើយើងបើកឋាននរកឃើញចើមនៅឋាននរកហ្នឹងចើមនៅនោះអត់មានទៅណាទេបងប្អូនពីព្រោះគាត់ធ្វើខុស
ចេតនារបស់គាត់ដើម្បីខ្លួនឯងបើសង្គមខ្មែរបងប្អូនសម្បូរអ្នកមានចិត្តបន់ណាបងប្អូនសង្គមរបស់យើងរីកចម្រើនបាត់ហើយរោគតបហៀមួយណាបងប្អូនយកមកធ្វើផ្លូវថ្នល់ហ្នឹងនឹងបានប្រមាណទេប៉ុន្តែគាត់មិនធ្វើទេផ្លូវថ្នល់ព្រោះដើម្បីអ្នកដតីប៉ុន្តែតែហៅថាបន់គឺចេតនាដើម្បីអ្នកដតីរឿងចង់ទៅធ្វើអីអត់សំខាន់ទេបហៀឬមិនបហៀកថាឬមិនកថាអត់សំខាន់សំខាន់លើចេតនាវិញរៃនឹងខ្លាំងណាបងប្អូនអញ្ចឹងបានខ្ញុំមកខ្ញុំមិនដើរចោលរឿងសាសនាទេមានអ្នកខ្លះគេនិយាយថាបងស្នាអើយបើຕົកចោលរឿងសាសនាសិនណាគណៈបកយើងមានគេគ្រប់គ្រងច្រើនខ្ញុំថាយកមកធ្វើអីយើងត្រូវការពលមួយដែលខ្លាំងគ្រាន់តែប្រឡប់ដើម្បីបានសិលឹកស្ដោតយកមកធ្វើអីដើម្បីកសាងប្រទេសពលត្រូវតែជាពលដែលខ្លាំងដែលភ្លឺស្វាងនោះបានដល់ពេលយើងស្ញាក់ស្ដោតយើងកសាងប្រទេសបានរីកចម្រើនបើមិនទៅតាមផ្លូវនឹងទេសុខយើងអត់រីកចម្រើនទេបងប្អូនយើងទៅឃោសនាដើម្បីជួយជាតិឬយើងទៅឃោសនាគ្រាន់តែដើម្បីឲ្យគេស្រឡាញ់យើងដល់ពេលណាយើងទៅឃោសនាព្រោះយើងចង់ជួយជាតិនិយាយឆ្កួយទៅរកអីដែលយើងចង់និយាយដោយមិនគិតថាគេគ្រប់គ្រងអត់តែយើងគិតពីរឿងការគ្រប់គ្រងយើងនិយាយតិចតើតិចតើ